ពោះញាតិញោមអាត្មាចិត្តតែឆ្ងល់សត្វព្រៃអាចរស់នៅជាមួយមនុស្សបានប៉ុន្តែហេតុអីក៏មនុស្សមិនអាចរស់នៅជាមួយសត្វព្រៃបានឲ្យតែឃើញសត្វព្រៃតែងទៅតាមសម្លាប់មកធ្វើជាមហូបអីផ្សេងផ្សេងអញ្ចឹងទៅប៉ុន្តែយើងមើលនេះគឺសត្វអង្កងកសដែលប្រជាពលរដ្ឋយើងមកប្រគេនជគុណបុណ្យសាលូតនៅព្រៃសង្សាគមរុក្ខវ័នខេត្តឧត្តរមានជ័យដល់ពេលយូរទៅសាំងញាតិញោមគឺដើមឡើយហើយដល់ចុងឈើនោះគឺទៅយើងអាចពូអាចអីបានហើយដឹងមានសញ្ញាមួយគឺដឹងយើងហៅឲ្យចំណីអីចាស់មួយអញ្ចឹងទៅប៉ុន្តែងាកមកនោះវិញមិនត្រឹមតែមិនអាចរស់នៅជាមួយនឹងសត្វបានទេសំបីព្រៃឈើក៏មិនអាចដែរបងទៅកាប់បំផ្លាញទៅទន្ទ្រានអញ្ចឹងទៅអញ្ចឹងហើយថាភាពច្រើនពញាតិញោមមានធម៌មេត្តាឲ្យបានច្រើនចេះស្រឡាញ់សត្វចេះស្រឡាញ់ព្រៃព្រឹក្សាចេះស្រឡាញ់ធម្មជាតិចេះស្រឡាញ់ការរស់នៅជាមួយគ្នាមានធម៌មេត្តាដល់គ្នានឹងគ្នាឲ្យបានច្រើនបងនៅលើភពផែនដីនេះយើងចែកគ្នារស់យើងចែកឲ្យសត្វរស់ដែរយើងចែកឲ្យព្រៃព្រឹក្សាមានដង្ហើមដែរទៅហើយយើងក៏រស់នៅជាមួយនឹងធម្មជាតិដែរទៅបងប្រៀបដូចជាពុទ្ធសាសនាផ្សារភ្ជាប់នឹងធម្មជាតិពុទ្ធសាសនាគឺធម្មជាតិទ្រឹស្ដីគឺធម្មជាតិម្ដងគឺល្អបានល្អគឺអាក្រក់គឺបានអាក្រក់កាលណាបើយើងមកផ្សាយសព្រៃសព្រៃវានឹងអស់កាលណាបើយើងកាប់ដើមឈើនឹងខាន់ហើយអន្តរាយបងស្មារតីឲ្យច្រើនពោតែប៉ុណ្ណឹងរួមគ្នាដើម្បីព្រៃពិសារួមគ្នាដើម្បីសត្វព្រៃនៅក្នុងប្រទេសកម្ពុជារបស់យើងបងគ្នាបង